rọc càng nghi hỏi thì dạ p môi để bong ôn chấm chứ bong ôn trừ tài để xa nơi lịch tụ sáp rồi bong ôn nè bong ôn chua đã lê để bán bay sai từ đã lê phục mà đai bong ôn rồi mấy luôn con ai nè bà xin chỉ kia xong chỉ số bong ôn xong xóa cung ca chung một tuần là video được bọc nhầm xâm nhập bật ní bạn ấy xâm nhập ngày níខ្ញុំបានឆ្លៀតពេលបន្តិចសម្រាប់ណែនាំទៅដល់បងប្អូនទាំងអស់គ្នាសម្រាប់បងប្អូនដែលបានដាក់ពាក្យស្នើសុំស្វែងរកការងារមានន័យថាបងប្អូនបានឆ្លងកាត់នៅរាល់ការធ្វើតេស្តឬក៏ការប្រឡងផ្សេងៗបងប្អូនបានសម្រេចមានន័យថាបងប្អូនបានឆ្លងកាត់រួចរាល់ហើយមានន័យថាបានជាស្ថាពរហើយរួចហើយបងប្អូនក៏បានឈានមកដល់ដំណាក់កាលមួយគឺដំណាក់កាលដាក់ពាក្យស្វែងរកការងារមែនទេបងប្អូនបាទសម្រាប់ការដាក់ពាក្យស្នើសុំស្វែងរកការងារសម្រាប់បងប្អូនទាំងអស់មិនថាផ្នែកឧស្សាហកម្មផ្នែកកសិកម្មនោះទេឬក៏ផ្នែកសំណង់នោះទេអ្វីដែលបងប្អូនគួរតែចងចាំអ្វីដែលបងប្អូនគួរតែយកចិត្តទុកដាក់នោះគឺការទំនាក់ទំនងណាគឺការទំនាក់ទំនងហេតុអីបានខ្ញុំលើកយកមកក្នុងចំណុចនេះគឺការទំនាក់ទំនងនៅពេលដែលបងប្អូនដាក់ពាក្យស្នើសុំស្វែងរកការងារមកក្រៅប្រទេសណាអញ្ចឹងនៅក្នុងឯកសាររបស់បងប្អូនគឺគេទាមទារឲ្យបងប្អូននឹងដាក់អាសយដ្ឋានណាលេខទូរស័ព្ទសម្រាប់តាក់ទងទៅបងប្អូននៅពេលដែលបងប្អូនមានឈ្មោះធ្លាក់ក្រៅប្រទេសទៅខាងក្រសួងការងារគេនឹងទំនាក់ទំនងទៅបងប្អូនតាមរយៈលេខទូរស័ព្ទនឹងឯងឬក៏គេអាចផ្ញើជាលិខិតជូនទៅបងប្អូនទៅតាមតំបន់ឬក៏តាមខេត្តរបស់បងប្អូនអាសយដ្ឋានហ្នឹងតាមប្រេសនីឬក៏តាមអ្វីផ្សេងក៏ប៉ុន្តែអ្វីដែលខ្ញុំបានធ្លាប់ឆ្លងកាត់មកគឺគេទំនាក់ទំនងទៅតាមលេខទូរស័ព្ទរបស់បងប្អូនដែលបងប្អូនដាក់ភ្ជាប់នៅក្នុងឯកសារស្វែងរកការងាររបស់បងប្អូនមកក្រៅប្រទេសហ្នឹងអញ្ចឹងនៅពេលដែលបងប្អូនទទួលបានឈ្មោះធ្លាក់ពីប្រទេសកូរ៉េទៅបងប្អូនខាងក្រសួងហ្នឹងគេនឹងទំនាក់ទំនងទៅបងប្អូនណាបើសិនជាគេទំនាក់ទំនងទៅបងប្អូនមិនបានមានន័យថាការទំនាក់ទំនងតាមលេខទូរស័ព្ទហ្នឹងគឺមិនមានការឆ្លើយតបឬក៏ទំនាក់ទំនងទៅយ៉ាងម៉េចយ៉ាងម៉ាហ្នឹងគេព្យាយាមទំនាក់ទំនងទៅយើងប៉ុន្តែគេចង់និយាយថាខាងក្រសួងហ្នឹងគឺមិនមានពេលវេលាច្រើនសម្រាប់ទំនាក់ទំនងទៅបងប្អូនទេណាអញ្ចឹងហើយអ្វីដែលខ្ញុំចង់ប្រាប់បងប្អូនអ្វីដែលខ្ញុំចង់ជម្រាបបងប្អូនហ្នឹងគឺឲ្យបងប្អូននៅពេលដែលបងប្អូនដាក់ពាក្យស្វែងរកការងារនៅក្រៅប្រទេសឬក៏លេខទូរស័ព្ទណាមួយដែលបងប្អូនបានដាក់នៅក្នុងឯកសាររបស់បងប្អូនដាក់ពាក្យសារសុំហ្នឹងសូមបងប្អូនទាំងអស់គ្នារក្សាលេខទូរស័ព្ទរបស់បងប្អូនឲ្យជាប់នឹងខ្លួនរបស់បងប្អូនឬក៏បងប្អូនត្រូវឲ្យអាណាព្យាបាលកាន់ណានៅពេលដែលបងប្អូនមិនបាននៅក្នុងស្រុកឬក៏បងប្អូនចេញទៅធ្វើការនៅក្នុងប្រទេសថៃឬក៏នៅតំបន់ឆ្ងាយដែលមិនមានសេវាទូរស័ព្ទបងប្អូនអាចដាក់ឲ្យអាណាព្យាបាលរបស់បងប្អូនឪពុកម្ដាយឬក៏បងប្អូនរបស់បងប្អូនកាន់លេខទូរស័ព្ទនោះនៅពេលដែលគេទំនាក់ទំនងទៅបងប្អូនមួយលើកជាពីរលើកគេអាចដល់3លើកនៃការទំនាក់ទំនងណាអញ្ចឹងបើសិនជាគេទំនាក់ទំនងទៅបងប្អូនមិនបានឈ្មោះរបស់បងប្អូនបានធ្លាក់មកហើយតាក់ទងទៅសម័យខ្លួនមិនបានអញ្ចឹងគេក៏អាច cancel ឈ្មោះរបស់បងប្អូនចោលដែរណានៅពេលដែលគេដាក់លេខឬក៏តាក់ទងទៅបងប្អូនមានន័យថាបងប្អូនទទួលបានកិច្ចសន្យាពីខាងតកែណាពីខាងតកែដែលនៅក្នុងប្រទេសកូរ៉េហ្នឹងគេបានចុចយកឈ្មោះបងប្អូនដើម្បីឲ្យបងប្អូននឹងរៀបចំត្រៀមខ្លួនសម្រាប់ឡើងមកធ្វើការនៅក្នុងប្រទេសកូរ៉េនៅពេលដែលបងប្អូនធ្វើប្រហែសណាមិនបានរក្សានៅលេខសម្រាប់ទំនាក់ទំនងគ្នាខាងក្រសួងគេទំនាក់ទំនងទៅយើងមិនបានយើងនឹងអាចបាត់បង់ឱកាសនៅក្នុងការឡើងមកធ្វើការនៅក្នុងប្រទេសកូរ៉េណាចំណុចអននេះបងប្អូនគួរតែដឹង
ហើយបងប្អូនត្រូវតែប្រុងប្រយ័ត្នឲ្យបានខ្ពស់ពីព្រោះថាយើងចំណាយពេលចាំរយៈពេលយូរហើយមែនទេយើងចំណាយពេលចាំរយៈពេលយូរហើយចាប់ពី3ខែចាប់ពី4ខែដល់6 7ខែអាចខ្លះដល់1ឆ្នាំឬអ្នកខ្លះទៀតដល់ថ្នាក់រងចាំប៉ុន្តែមិនមានឈ្មោះធ្លាក់អញ្ចឹងអ្នកដែលដាក់ពាក្យស្នើសុំទាំងអស់សូមបងប្អូនរក្សានៅលេខសម្រាប់ទំនាក់ទំនងណាដើម្បីនៅពេលណាដែលយើងមានលេខទំនាក់ទំនងឈ្មោះរបស់យើងធ្លាក់យើងអាចគេអាចតាក់ទងយើងបានយើងមានឱកាសណាអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាមិនថាបងប្អូនដែលដាក់ពាក្យយូរហើយក៏បងប្អូនកុំឲ្យតន់អស់សង្ឃឹមព្រោះក្នុងការដាក់ពាក្យម្ដងមានសុពលភាព1ឆ្នាំណាបើសិនជាបងប្អូនផុតក្នុងការផុតក្នុង1ឆ្នាំបងប្អូនអាចទំនាក់ទំនងទៅខាងក្រសួងការងារសាកសួរព័ត៌មានរបស់ក្រសួងការងារដើម្បីចង់ដឹងពីឈ្មោះរបស់យើងតើយើងអាចដាក់ពាក្យស្នើសុំជាលើកទី2បានទេណាអញ្ចឹងបងប្អូនអាចទៅសាកសួរនៅក្នុងក្រសួងការងារណា NPAC ហ្នឹងហើយសម្រាប់បងប្អូនដែលដាក់ពាក្យចាប់ពី4ខែទៅដល់8ខែឬក៏9ខែអាចដល់10ខែធ្លាក់ឈ្មោះបងប្អូនត្រូវតែរក្សាលេខទំនាក់ទំនងឲ្យបានល្អដើម្បីការតាក់ទងពីខាងក្រសួងទៅវាមានភាពងាយស្រួលហើយរហ័សនៅក្នុងការបានឡើងមកធ្វើការនៅក្នុងកូរ៉េយើងកុំឲ្យមានការរងចាំយូរណាបើសិនជាគេទំនាក់ទំនងទៅយើងគេទំនាក់ទំនងមិនបានជាមួយលើកជា2លើកគេតាក់ទងទៅយើងមិនបានក៏គេធីបរបស់យើងចោលដែរណាពួកខាងក្រសួងមិនមែនមានតែយើងនោះទេណាមានបងប្អូនជាច្រើនទៀតដែលធ្លាក់ឈ្មោះមកជាមួយយើងអញ្ចឹងហើយអ្វីដែលសំខាន់គឺគេផ្ដល់ឱកាសឲ្យយើងគេទំនាក់ទំនងទៅយើងហើយគេព្យាយាម1លើកជា2លើកហើយប៉ុន្តែយើងនៅតែមិនទទួលមិនបានអញ្ចឹងខាងគាត់ក៏ព្យាយាមក្នុងការផ្សព្វផ្សាយព័ត៌មានទៅតាមវិទ្យុឬក៏សម្រាប់សាលាមជ្ឈមណ្ឌលដែលបងប្អូនបានសិក្សាហ្នឹងគេក៏ផ្ដល់ព័ត៌មានទៅខាងឲ្យមជ្ឈមណ្ឌលដើម្បីមជ្ឈមណ្ឌលនោះផ្សព្វផ្សាយឈ្មោះរបស់បងប្អូនទៅតាមតំបន់ទៅតាមខេត្តផ្សេងដែរណាអញ្ចឹងហើយម្យ៉ាងទៀតនៅក្នុងក្រសួងការងារក៏គេមានការផ្សព្វផ្សាយទៅតាមប្រព័ន្ធ page Facebook អីជាដើមអញ្ចឹងទៅហើយបងប្អូនត្រូវតែគ្រប់គ្នាត្រូវតែដឹងព័ត៌មានពាក់ព័ន្ធជាមួយនឹងអ្វីដែលយើងបានធ្វើណាបាទអញ្ចឹងថ្ងៃនេះខ្ញុំសូមផ្ដល់ជាព័ត៌មានមួយសម្រាប់បងប្អូនដែលបានធ្លាក់ឈ្មោះពីប្រទេសកូរ៉េទៅហើយប៉ុន្តែខាងពួកគាត់ខាងក្រសួងតាក់ទងទៅគាត់អត់បានអញ្ចឹងថ្ងៃនេះខ្ញុំសូមជម្រាបបងប្អូនថាខ្ញុំនឹងលើកយកអត្ថបទមួយនេះសម្រាប់ចែកជូនបងប្អូនហើយខ្ញុំក៏បន្ថែមនៅឈ្មោះរបស់បងប្អូនដែលខាងក្រសួងការងារនឹងតាក់ទងទៅគាត់អត់ចូលអញ្ចឹងខ្ញុំក៏ជួយពួកគាត់មកចំណាយដែរដើម្បីផ្សព្វផ្សាយក្រែងលោកគាត់លេង YouTube លេងអ៊ីនធឺណិតអីចឹងទៅគាត់អាចទៅដឹងអញ្ចឹងគាត់ក៏ទទួលបាននៅព័ត៌មានមួយផ្នែកដែរបាទគណៈកម្ពុជាគណៈកម្មាធិការបណ្ដុះបណ្ដាលនិងបញ្ជូនពលករទៅបរទេសបានធ្វើការចែករំលែកបន្ទាន់នៅក្នុងគេហទំព័រ Facebook ផ្លូវការរបស់ខ្លួនបាទជូនដំណឹងស្ដីអំពីការស្វែងរកពលករខ្មែរយើងម្នាក់ដែលគណៈកម្មាធិការមិនអាចធ្វើការទំនាក់ទំនងទៅពួកគាត់បានបាទពលករខ្មែរយើងដែលគណៈកម្មការកំពុងតែស្វែងរកនោះមានឈ្មោះសយសុខាណាសយសុខាណាសយសុខាភេទប្រុសអាសយដ្ឋាននៅភូមិអណ្ដូងស្នាយឃុំជើងព្រៃស្រុកអាធីខេត្តកំពង់ចាមបាទសម្រាប់ប្អូនប្រុសឬអាណាព្យាបាលខ្ញុំមិនដឹងថាបងប្អូនឬក៏បងទេបាទអញ្ចឹងប្អូនសយសុខាណាសយសុខាភេទប្រុសសូមបញ្ជាក់នៅភូមិអណ្ដូងស្នាយណា
ភូមិបណ្ដងស្នាយឃុំជើងព្រៃស្រុកបាធាយខេត្តកំពង់ចាមបើសិនជាបងប្អូនឬក៏បងប្អូនទាំងអស់គ្នាឬក៏មិត្តភ័ក្តិទាំងអស់គ្នាដែលនៅខេត្តកំពង់ចាមភូមិបណ្ដងស្នាយហ្នឹងបើសិនជាបងប្អូនណាបានឮឈ្មោះឬក៏ស្គាល់ឈ្មោះនេះសូមបងប្អូនជួយផ្ដល់ជាដំណឹងឲ្យគាត់ពីព្រោះខាងក្រសួងការងារឬគណៈកម្មាធិការបញ្ជូនពលករហ្នឹងគឺគេបានប្រកាសស្វែងរកពួកគាត់រយៈពេលមួយរយៈហើយអញ្ចឹងបើសិនជាបងប្អូនស្គាល់បងប្អូនជួយចែករំលែកឬក៏នៅចិត្តបងប្អូនក៏បងប្អូនជួយណែនាំឬក៏ប្រាប់ទៅដល់អាណាព្យាបាលរបស់គាត់ឬក៏បងប្អូនរបស់គាត់ផងបាទហើយគណៈកម្មាធិការបានបញ្ជាក់ឲ្យពលករខាងលើនេះសូមរុះរាន់ទំនាក់ទំនងមកគណៈកម្មាធិការបណ្ដុះបណ្ដាលនិងបញ្ជូនពលករទៅបរទេសឲ្យបានមុនថ្ងៃទី25ខែសីហាឆ្នាំ2021នេះវេលាម៉ោង3:00នេះថ្ងៃនេះថ្ងៃទី26ហើយបាទអញ្ចឹងសម្រាប់ការទំនាក់ទំនងទៅខាងក្រសួងការងារឬក៏គណៈកម្មាធិការបណ្ដុះបណ្ដាលហ្នឹងបងប្អូនអាចទំនាក់ទំនងតាមលេខទូរស័ព្ទ011 38 37 35លេខមួយខ្សែទៀត012 466 222និងលេខមួយទៀត023 64 25 777បាទនៅរៀងរាល់ម៉ោងធ្វើការសូមបញ្ជាក់ថាគណៈកម្មាធិការបណ្ដុះបណ្ដាលនិងបញ្ជូនពលករទៅបរទេសមិនអាចទាក់ទងតាមរយៈលេខទូរស័ព្ទរបស់គាត់និងក្រុមគ្រួសាររបស់គាត់បានឡើយអាស្រ័យហេតុនេះសូមបងប្អូននិងសាធារណជនមេត្តាជួយផ្សព្វផ្សាយបន្តនិងអាចជួយជូនដំណឹងបន្តដល់សម័យខ្លួនដើម្បីទាក់ទងមកគណៈកម្មាធិការបានទាន់ពេលវេលាអ្នកដែលបានដឹងព័ត៌មាននានាអាចទំនាក់ទំនងតាមលេខទូរស័ព្ទខាងលើឬក៏អាចទំនាក់ទំនងមកតាមរយៈFacebook MTOSB Cambodia គណៈកម្មាធិការបណ្ដុះបណ្ដាលនិងបញ្ជូនពលករបរទេសសូមថ្លែងអំណរគុណនិងសូមអរគុណបាទដូចខ្ញុំបានជម្រាបបងប្អូនអញ្ចឹងនៅពេលដែលបងប្អូនមិនបានរក្សានៅលេខទំនាក់ទំនងរបស់បងប្អូននឹងបាត់បង់ឱកាសណាបើសិនជាខាងគណៈកម្មាធិការឬក៏ខាងក្រសួងការងារគេទំនាក់ទំនងទៅបងប្អូនមិនបានជាមួយលើកជាពីរលើកអញ្ចឹងវាមានការផុតកំណត់រយៈពេលហេតុអីបានថាផុតកំណត់រយៈពេលដោយសារតែខាងថៅកែកូរ៉េនេះក៏គេមានពេលវេលាសម្រាប់ទទួលយកកិច្ចសន្យារបស់គាត់ដែរគាត់បានផ្ដល់កិច្ចសន្យាឲ្យយើងដើម្បីឲ្យយើងទទួលមានន័យថាធ្វើកិច្ចព្រមព្រៀងជាមួយគ្នាដើម្បីឲ្យគាត់ខាងប្រទេសកូរ៉េហ្នឹងគាត់រៀបចំឯកសាររៀបចំការស្នើសុំវីសាទៅខាងក្រសួងអន្តរប្រវេសន៍នៅក្នុងប្រទេសកូរ៉េឬក៏ផ្ដល់ជាព័ត៌មានទៅដល់ស្ថានទូតនៅខ្មែរយើងដើម្បីបើកផ្លូវឲ្យពួកយើងទាំងអស់គ្នានឹងបានអញ្ជើញមកអញ្ចឹងបើសិនជាខកពេលវេលាក៏វាមានបញ្ហាដែរព្រោះគេចុចឈ្មោះយកយើងគេមិនរងចាំទេណាគេមិនរងចាំថាយើងមានធ្វើការពន្យាពេលយើងមិនអាចឲ្យគេពន្យាពេលទេណាពីព្រោះគេមានសិទ្ធិជ្រើសរើសទៅលើបុគ្គលផ្សេងទៀតណាគេជ្រើសរើសយកយើងហើយប៉ុន្តែយើងមិនព្រមឲ្យយើងមិនបានទទួលកិច្ចសន្យាហ្នឹងអញ្ចឹងគេក៏អាចមានសិទ្ធិជ្រើសរើសទៅបុគ្គលផ្សេងម្នាក់ទៀតដែរអញ្ចឹងហើយសូមបញ្ជាក់ប្រាប់បងប្អូនថាអ្វីដែលបងប្អូនគួរតែទុកដាក់ឲ្យបានល្អនោះគឺការទំនាក់ទំនងលេខទូរស័ព្ទរបស់បងប្អូនអាសយដ្ឋានរបស់បងប្អូនពិតប្រាកដបើមិនអញ្ចឹងទេបងប្អូនអាចដាក់លេខ2 3ខ្សែទៅលេខឪពុកម្ដាយផងលេខបងលេខប្អូនផងលេខខ្លួនឯងផងគេតាក់ទងមួយមិនបានគេតាក់ទងទៅលេខមួយទៀតណាបងប្អូនណាសូមជម្រាបអញ្ចឹង
ព្រឹកនេះមានតែប៉ុណ្្នឹងឯងសម្រាប់ជូនបងប្អូនហើយជាការឆ្លៀតពេលវេលាពីព្រោះថាសប្តាហ៍ថ្ងៃនេះខ្ញុំបានមានភាពមមាញឹកជាច្រើននឹងហើយក៏មិនសូវមានពេលវេលាសម្រាប់ជូនបងប្អូនទេហើយថ្ងៃនេះក៏ឆ្លៀតពេល4-10 នាទីសម្រាប់ធ្វើជាវីដេអូជូនដំណឹងទៅបងប្អូននិងក៏ផ្ដល់ជាគំនិតល្អៗសម្រាប់ឲ្យបងប្អូននៅពេលដែលបងប្អូនដាក់ពាក្យស្វែងរកការងារហើយរយៈពេលមួយដែលបងប្អូនចាំគឺបងប្អូនត្រូវតែរក្សានៅលេខទូរស័ព្ទរបស់បងប្អូនណាបងប្អូនជួលដាក់លេខឲ្យបាន3ខ្សែទៅដាក់លេខឪពុកម្ដាយបងប្អូនសម័យខ្លួនឯងណាបើសិនជាគេតាក់ទងទៅលេខមួយមិនចូលគេអាចទៅតាក់ទងលេខមួយទៀតដើម្បីប្រយោជន៍របស់យើងទេណាបាទជាចុងក្រោយសូមថ្លែងអំណរគុណចំពោះបងប្អូនទាំងអស់គ្នាដែលតែងតែទស្សនានៅវីដេអូបាទហើយជាចុងបញ្ចប់សម្រាប់បងប្អូនដែលមិនទាន់បានចុច Subscribe លេខ Channel របស់ខ្ញុំបានសូមបងប្អូនជួយចុច Subscribe ដើម្បីទទួលបាននូវវីដេអូថ្មីៗហើយបើសិនជាបងប្អូនមានចម្ងល់បងប្អូនក៏អាចចូលទៅ Page របស់ខ្ញុំបានហេងសេរីវុឌ្ឍចែករំលែកបទពិសោធន៍នៅក្នុងប្រទេសកូរ៉េបាទសូមថ្លែងអំណរគុណសូមអរគុណ